អ្វីទៅដែលពលរដ្ឋរបស់យើងកំពុងតែជួបគឺបញ្ហាធម្មពលបាននិយាយឲ្យខ្លីឲ្យចំងាយយល់គឺប្រេងចា៎បាទប្រេងឥន្ធនៈកំពុងតែធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងមានកង្វល់ក៏ប៉ុន្តែកង្វល់នេះវិបត្តិនេះមិនមែនសម្រាប់តែកម្ពុជាមួយទេហ្នឹងហើយមិនមែនតែកម្ពុជាមួយទេហើយសូមឲ្យប្រជាពលរដ្ឋកម្ពុជារបស់យើងទាំងអស់កុំឲ្យជ្រួលហួសពីការកើតឡើងជាក់ស្ដែងអាហ្នឹងប៉ុណ្ណឹងឯងបងប្អូនណាអត់អីទេបាទមិនបញ្ហាទេប៉ុន្តែគ្រាន់តែថាជៀសវាអត់រួចទេអារឿងតម្លៃចាឡើងគឺជាអត់រួចទេឥឡូវនេះខ្ញុំកាត់លោករទ្ធីតិចប្រិយមិត្តដែលកំពុងតែតាមដានទេសនាណាអ្នកណាដែលបានចាក់សាំងហើយកុំភ្លេច comment ផងថាចាក់នៅក្នុងតម្លៃមួយណាព្រោះឥឡូវមានប្រិយមិត្តបងប្រុសនវធីគាត់សួរថាចែ idol យប់មិញហ្នឹងចាក់សាំងតម្លៃ3850រៀលហ្នឹងតាន់ទេពីព្រោះឥឡូវគេឡើង4000ហើយចាចាឥឡូវគឺសំណួរគាត់សួរគ្នា4000ប៉ុន្មាន4400ចាហ្នឹងហើយបាទចឹងថ្ងៃនេះដើម្បីឲ្យបងប្អូនយើងយកអានឹងមកពិចារណាហើយគិតទាំងអស់គ្នាកុំឲ្យធ្វើអីក៏ដោយកុំឲ្យស្លន់ស្លោចាបាទកុំឲ្យសុនធុតហួសហេតុវាទៅជាគាំងបេះដូងចាបាទអាហ្នឹងបងប្អូនព្រោះចង់មិនចង់ពិភពលោកនេះគឺវាទៅទាំងអស់គ្នាហើយប៉ុន្តែឲ្យវាទៅតាមលំដាប់លំដោយចាលំដាប់ដោយបានន័យថាបើសិនជាយើងឡើងចដាសុំយើងឡើងតាមកម្មបន្តបន្ទាប់1 2 3 4 5ទៅអញ្ចឹងទៅមួយគេឯងទៅកុំឲ្យរំលងកម្មចាបើរំលងកម្មវាក្រែងវាគ្រោះថ្នាក់ធ្លាក់ពីលើចដាមុនគេបាទអញ្ចឹងតិចទៀតចាំខ្ញុំលំអិតជាមួយសេនាងរឿងនឹងបន្តិចខណៈពេលដែលបងប្អូនឥឡូវនេះនិយាយតាក់ទងជាមួយនឹងរឿងប្រេងនេះនៅតាមបណ្ដាខេត្តតាមបណ្ដាស្តុកតូចតូចសាខាតូចតូចកន្លែងខ្លះដែលកំពុងតែខ្វះខាតស្តុកចា៎បាទដែលកំពុងតែជួបចា៎បាទប៉ុន្តែទន្ទឹមនឹងជួបថាតើវាជួបនឹងដោយកត្តាអីខណៈដែលខាងលើគុតគង់វាមិនទាន់ដល់កម្រិតនោះទេចា៎តើអាខាងក្រោមនឹងវាអស់នឹងដោយសារអីចា៎បាទយើងចាំនិយាយតាមលំដាប់ដោយបងប្អូនណាហើយបងប្អូនមានអីបញ្ចេញមតិទាំងអស់គ្នាប្រិយមិត្តដែលជួបបញ្ហាដែលមានបទពិសោធន៍នៅពេលដែលសាំងប្រហែលថ្ងៃនេះជួយ comment មកផងចា៎បាទ